ទស្សនកិច្ចជាទីមេត្រីនៅថ្ងៃប្រហស្សប្តាហ៍នេះអ្នកជំនាញអន្តរជាតិដ៏ល្បីឈ្មោះម្នាក់បានណែនាំថាសហរដ្ឋអាមេរិកគួរតែមានទស្សនៈសំហេតុផលមួយជុំវិញទំនាក់ទំនងរបស់ខ្លួនជាមួយប្រទេសចិន អ្នកជំនាញដល់ល្បីឈ្មោះម្នាក់នៅថ្ងៃប្រហស្សប្តាហ៍នេះពេលវេលានៅវ៉ាស៊ីនតោនបានណែនាំថាសហរដ្ឋអាមេរិកចាំបាច់ត្រូវតែមានទស្សនៈសំហេតុសំផលមួយចំពោះទំនាក់ទំនងរបស់ខ្លួនជាមួយប្រទេសចិននេះបើតាមការចេញផ្សាយដោយសារព័ត៌មានចិនសិនហួតនៅរុស្ស៊ីថ្ងៃសុក្រទី5ខែកុម្ភៈឆ្នាំ2021លោកសូរ៉ាប់គឹបតាអ្នកជំនាញជាន់ខ្ពស់នៅវិទ្យាស្ថានសិក្សាចិននិងអាមេរិកដែលមានមូលដ្ឋាននៅទីក្រុងវ៉
ែងឈ្នះឈ្នះដែលមានន័យថាយើងត្រូវតែឈ្នះទាំងអស់គ្នាប៉ុន្តែសូមឲ្យការប្រកួតប្រជែងនោះត្រូវរៀបចំឡើងដោយភាពត្រឹមត្រូវនិងស្មើភាពគ្នាលោក Gupta បានក៏បញ្ជាក់ប្រាប់បន្ថែមថាការប្រឆាំងជាមួយប្រទេសចិននឹងមិនជួយជាផលប្រយោជន៍ដល់សហរដ្ឋអាមេរិកទេពីព្រោះវានឹងទាញសហរដ្ឋអាមេរិកចេញពីអ្វីដែលត្រូវធ្វើដើម្បីអាចប្រកួតប្រជែងជាមួយប្រទេសចិនបានអធិបតេយ្យរបស់ចិនមិនអាចគ្រប់គ្រងបានទេដូចនេះសហរដ្ឋអាមេរិកត្រូវតែរកវិធីដែលខ្លួនអាចប្រកួតប្រជែងជាមួយប្រទេសចិននៅលើវេទិកាប្រកបដោយភាពយុត្តិធម៌មួយនិងសម្បីតែប្រទេសចិនក៏ត្រៀមខ្លួនរួចជាស្រេចនិងមានឆន្ទៈក្នុងការធ្វើរឿងនេះផងដែរបើតាមអ្នកជំនាញរុកនេះសហរដ្ឋអាមេរិកត្រូវតែបោះបង់ឥរិយាបថដែលថាវាជាផ្លូវរបស់ខ្លួនដែលខ្លួននឹងកំណត់ផ្លូវសម្រាប់អ្នកផ្សេងទៀតឲ្យធ្វើទៅតាមច្បាប់របស់សហរដ្ឋអាមេរិករឿងនេះពិតជាមិនអាចទទួលយកបានទេសហរដ្ឋអាមេរិកចាំបាច់ត្រូវផ្ដល់និងទទួលយកភាពយុត្តិធម៌នៅក្នុងការចរចានិងលទ្ធផលរបស់វាគូបញ្ជាក់ថាការលើកឡើងពីសំណាក់អ្នកជំនាញខាងលើនេះបានកាត់មានឡើងចំពេលដែលសហរដ្ឋអាមេរិកក្រោមការដឹកនាំរបស់លោកโจ Biden កំពុងតែមានចេតនាបន្តភាពតានតឹងផ្នែកពាណិជ្ជកម្មនិងការទូតទៅលើប្រទេសចិនខណៈពិភពលោកទាំងមូលក៏កំពុងរងវិបត្តិ COVID-19 ដែលធ្វើឲ្យសេដ្ឋកិច្ចប្រទេសនានាជួបវិបត្តិយ៉ាងធ្ងន់ធ្ងរ